មកការពេថាវតិអស្បពញូទីអន្តរតូនីតិខ្មៃតន្តូនីតិសបកៃជីទិវណានណានយើមកចាប់ទីងកញូយកអៀកក្លាំងសាងតណោពេផ្សាងញូតន្ត្រាប់អៅពេផ្សាងញូតន្ការពីកិត្តិយសផ្សាងញូតន្តបតៃសាងតណោពេហុសំប្រណាតន្សាមកើអន្តោពេផ្សាងញូស្បៃតៃតន្បោតៃជាពិសេសពីយកតងអៀកក្លាំងអនិច្ចោអបរំអនិច្ចោពេហុយៈហុងជីលានរបស់អល់ឡោះសុផានុតអាឡាផ្ដៅនឹងមកានីជាកតបកិច្ចតន្ជាអាមណះចន្ទីតូនីទីទីងក់ក្មៃសបកៃជីទិវនឹងកយោពុទុំពីនេះយ៉ាស់ឡាយតកៃជីទិវតន្ជាអាក្មៃកងសលិហាពុត្រៃមកណៃហូវមើត្រាអោទីងក់ទុំពីនេះមកកាតតិហកៃអាខេរន្តេតែកានហេតទួលឆុងយ៉ោតានអល់ឡោះតាឡាកានហេសួរទេវមកពុអៀកក្លាំងរបស់ត្រៃនឹងយកកណពីតាហូប៉ាសបតាដែរالمرأة راعية في بيت زوجها ومسؤولة عن رعيتها سأغان كمائنن يعني سأغان تيونن ننيه جيغان كون إيقلان تاي توام سان بيكب سان يو تان يو أكان هتول چونك يو باقبو إيقلان سان تنو بيكب سان يو نن تيها غاي آخراته يعني يهلا نيو إيقلان هو سمبرنا تان هو سيام ما كان يو أكان هكلا غوب يهلا نيو مكني إيقلان سان تنو ហូសំប្រណាអោតានហូសៀមអោមកាញុតិហូក្លះគ្រប់មកឯតតិហកៃអាខេរតេនន់មកាហាពេនឡៃក្មៃកងយុថាអ៊ីក្លាំងសាងតណោងៀបចំសាងពេហូសៀមតានអប់រំអនុពេហូសៀមតានយុកសាគ្រប់ញុពេហូសៀមទីពេកងផ្សាងញុហូតអោនន់ផ្សាងកងយុនពៈនឹងអាបឹងនន់មកាក្មៃនិញអតឡាលជាក្មៃកងសៀមក្មៃកងសលិហានន់យកកលតឡាហូហ្វីរម៉ានឡៃហ្វសលិហាតកានីតាតុនحافظات للغيب بما حفظ الله ما كا كماي كون سيام كماي كون صالحا نن نن يه كماي كون قانتات كماي كون يوتو أنبا الله سبحانه وتعالى تن تو أنبا بسان يو حافظات للغيب بما حفظ الله كماي كون يتاو غاكسا غوب يو غوب غاكسا غوب يو مكني دي بيل كون بسان يوتو دي سان أو بسان يوتو بيأ نغا بن تن نغا كي كي ما كن يوتو دي سان نن ញុថាវកសាអរាប់ញូតានរូបសាក់ញូមង្ហិនងៈផ្កាទុសាតានកសាសាងតណោនិនពេហុសំប្រណាមកាក្មៃនេះគឺជាក្មៃកងសលិហាកងអល់ឡោះសំតាឡាមយមតុតឡាមអល់កូរអាននតានទុននអូកែនពីតេមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាមកលៃក្មៃកងសាសៀមសៀមនិននិនយះកលៃអៃហាទេតោណៅហាពីនណេផ្សាងតោអូមកាញុថាវកសាកាពីរូបញូតានកាពីរូបញោតានការពៀបផ្សាញោតានក្រាប់អផ្សាញោនឹងជាក្មៃកងផតផតសៀមតាមឧកមាអ៊ីស្លាមនឹងអូលេហ្នឹងម៉ៃវ៉ាត្រៃសបកៃជាក្មៃតានជាអទិវនឹងតិចយកមើកត្រោទីងក់ពួកទុំពីនេះខ្ញុំគឺជាវចាំកាន់ទីទូនីតិរបស់ត្រៃនឹងជាពិសេសញូទេតោឌីសាងទេអ៊ីសាងតណអងសំប្រណាយម៉ាកាន់តិចយកមើកត្រោតាមពួកអបរំអនិច្ចោហងចូលរួមចំណែកមកផ្សាងអបរំអនិច្ចោពហុយោតានហូសំប្រណាបញ្ញោអខ្លាក់សៀមតានអតាមសៀមតានទេបតាញូបេថងអ៊ីបតណបអល់ឡោះសុផានាហូតាឡាតានបញ្ញុណមគូតានដាំដានពួកសមគូអ៊ីលមូរបស់ញូអ៊ីវ៉ាអ៊ីម៉ាំសាហ្វអ៊ីរ៉ាហ៊ីម៉ាហ៊ឡោះកតិហាងកងអលមកងមឈូរម៉ាកាម៉ាកតមកណៃហតៃមងយ៉ាកតតៃណៅម៉ាកាម៉ានិនយ៉ាកម៉ៃកងសលិហានិយ៉ាកម៉ៃកងសៀមនិនសហេងកើកត
ទទួលឈុងយ៉ោអៀកខ្លាំងនៅកាន់មុខនៃពេអ៊ីម៉ាំសាហ្វអ៊ីជឹងជាឧលាម៉ាគុំមឹឈរហងកាន់មឺនេះកាន់នំគូមកនៃតាន់មកគូមទេសហេងកើនេះកាន់ហ្វាន់កូរ៉ានមូកតុឌូស៊ីតកាត់ចាំហាប៉កូរ៉ាននឹងគឺអាកម៉ៃនឹងនិញញុគឺជាសាលាសំខាន់តតលំសាងរបស់ត្រីតយ៉ាងគុំរូសៀមទាំងទេបតាបតៅនឹងចង់តែអៀកខ្លាំងញូហាពេលញូស្មៀងអូតែឯកាន់ហេអៀកដៅញូស្មៀងថាពេលឯបោះញូងាក់ឆុងតែខាក់ញូនេះគឺជាកម៉ៃកុងសោលីហានឹងហូកាន់អូបងនឿទេក្លាស្មៀងប្រទេបនេះហូមឹកត្រាវអប្រទេហូពួកអ៊ីឡាក់ញូអមកការទីឯកានេះទទួលចុងយ៉ាប់ថ្ងៃខ្ញុំទីទទួលចំណែកមិនអាចំណែកឯតឡំពូអប់រំអនុចារហងផ្សាងនឹងអូលេហ្នឹងម៉ែវត្រៃក្មៃក្មៃគងសលីហាតានក្មៃក្មៃគងជាអតិវនឹងតេយ៉ាមឹកត្រាវទំពីនេះនឹងនេះគឺអៀកខ្លាំងសាំងតណោអនុចារការពៀតកាប់អាផ្សាងត្រៃតានពិសាសញូនឹងនេះទាំងអប់រំអនុចារត្រៃព្រះហូសំប្រណាដសាលមឺនឹងនិនយេះកណ្ដវលវាមនឹងអាបឹងហូពេវិលាតហងនឹលោអបោះកាន់ម៉ាក់តដិសាងនិនយេះកណ្ដហូពេវិលាអៀនិតចោលោតិយតង្កោអបរមអនិតចោពហុសំប្រណានិនជីពិសេសញូសមន្កងហ្វីតណាសមន្កងលោហ្វីតណាកលកាយនេះតិយមឹកត្រោតន្តិយយកចិត្តទុកដាក់ទាំងអនុណេះនិនខ្យោកម៉ៃនិននិនយេះយកកពាកស្ដងអារម្មណ៍ឡាយអលអ៊ុមមត្រសតុនម៉ាក់និននិនយេះគឺជាសាលាពុស្នានិនយេះគឺអបរមយលសាលានិសាមកានិតចោនិនគឺជឹងមិសាមកៃអូលីហ្នឹងសង្ឃឹមឡាយការរំលឹកអសិនស្ងៈនេះញុបដល់មនុស្សអានតាន់ហ្វៃតាស់នៃបតិយទុំពីកៅវ៉ាសលឡោះឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលាអាលីហ៊ីវ៉ាសហាប៊ីហ៊ីវ៉ាសាឡាំ